ចឹងដោយអំណាចនៃការសមាធិនេះទី1យើងទូមានចិត្តរបស់យើងនឹងឯងឲ្យល្អឲ្យផុតស្រឡះភាពកង្វល់ទាំងឡាយអប់រំចិត្តឲ្យល្អកុំរសេមរសាមហើយយើងតាំងនៅក្នុងធម៌ដ៏ល្អនឹកព្រះពុទ្ធព្រះធម៌ជាអារម្មណ៍មានព្រះពុទ្ធមានព្រះធម៌មានព្រះសង្ឃជាអារម្មណ៍ពុទ្ធានុសតិរលឹកចំពោះនៅព្រះពុទ្ធធម្មានុសតិរលឹកចំពោះព្រះសង្ឃព្រះធម៌សង្ឃានុសតិការរលឹកចំពោះនៅព្រះសង្ឃបុគ្គលដែលជួបភ័យបុគ្គលដែលជួបនៅភ័យគ្របសង្កត់ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាចូលអ្នកទាំងឡាយមានព្រះពុទ្ធនិងព្រះធម៌និងព្រះសង្ឃជាអារម្មណ៍ទៅចឹងក្នុងនៃនេះឲ្យយើងទាំងអស់គ្នានឹងឯងយកព្រះពុទ្ធព្រះធម៌និងព្រះសង្ឃនេះជាអារម្មណ៍ដើម្បីកម្ចាត់បងភ័យកម្ចាត់បងនៅអន្តរាយមានអានុភាពក្រៃលែងការសមាធិនេះធ្វើឲ្យយើងនឹងឯងបាននៅសេចក្តីសុខផ្លូវចិត្តការធ្វើសមាធិនេះធ្វើឲ្យយើងនឹងឯងបានសុខនៅផ្លូវកាយកាលដែលយើងធ្វើសមាធិនេះធ្វើឲ្យយើងនឹងឯងមានពណ៌សម្បុរល្អការធ្វើសមាធិនេះធ្វើឲ្យយើងនឹងឯងមានកម្លាំងប្រាជ្ញាណាមានកម្លាំងប្រាជ្ញាស្មារតីធ្វើឲ្យយើងមាននៅសុខភាពសុខភាពផ្លូវកាយយើងថែមនៅធម្មពលផ្លូវកាយមួយអន្លើដោយធម្មពលផ្លូវចិត្តរបស់យើងនឹងឯងគឺថាមិនកើត stress ពេលដែលយើងធុញទ្រាន់ពេលដែលយើងកើតទុក្ខក្នុងក្រុមគ្រួសារពេលដែលយើងកើតទុក្ខនៅរឿងអ្វីផ្សេងផ្សេងយើងធ្វើសមាធិ5នាទី10នាទីមានអារម្មណ៍ថាស្រួលខ្លួនតានតឹងពិបាកក្នុងការដកដង្ហើមក្តីពិបាកក្នុងការពិបាកក្នុងចិត្តចឹងយើងរៀនធ្វើសមាធិទាំងអស់គ្នាចឹងទៅហើយវាមានអារម្មណ៍មួយប្លែករាល់ដងដំបូងចឹងគឺពិបាកណាស់ពិបាកណាស់ចឹងរយៈពេល15នាទី20នាទីនេះយើងមានខន្តីមួយអ្វីក៏ដោយដូចពេលដែលយើងធ្វើសមាធិហ្នឹងខន្តីសំខាន់ណាស់មួយទៀតសោរិចៈនៅពេលដែលយើងអត់មានសេចក្តីស្ងប់ស្ងៀមធ្វើអត់កើតទេខន្តីដែលយើងស៊ូទ្រាំណាពេលដែលយើងស៊ូទ្រាំបានធ្វើទៅគឺអានឹងបានទៅមុខចឹងបើគេឲ្យអង្គុយបិទភ្នែកកុំឲ្យរើសោះនឹង10នាទីធ្វើអត់កើតទេនេះហ្នឹងហើយចឹងយើងស្ទង់ស្ទាបចិត្តរបស់ខ្លួនឯងណាអាត្មាអញបានកម្រិតណាធ្វើបានទេហើយតែធ្វើចឹងទៅវាចុកវារយអានឹងខ្យល់កំពុងតែដើរដំណើរខ្យល់កំពុងតែបុកដង្ហើមនឹងដកទៅនឹងក៏វាតឹងដបងធូយូរយូរទៅអួលយូរយូរណែន អានឹងគឺដំណើរខ្យល់កំពុងតែរត់ណាជើងនឹងក៏វារសេះរសោះស្គៀបនេះស្គៀបនោះតិចចុកកទៅតិចវិលមុខតិចចឹងទៅរមាស់នៅនេះតិចរមាស់នៅនោះតិចរមាស់ដៃតិចរមាស់ជើងតិចទៅក៏ចង់ងក់ចឹងទៅនឹងគឺស៊ូអត់ទ្រាំជាមួយរឿងទាំងអស់នឹងបាននឹងបានប្រសើរហ្នឹងហើយបានប្រសើរចឹងយើងតាំងចិត្តបន្តិចទៀតហ្នឹងហើយតិចទៀតហ្នឹងហើយចឹងយើងស៊ូទ្រាំបានប៉ុណ្ណឹងទៅកុសលហ្នឹងកើតឡើងហើយសូមកុំឲ្យមាននៅបដិខៈសេចក្តីខ្លាំងខ្នាក់ហ្នឹងនៅក្នុងចិត្តហ្នឹងហើយកុំឲ្យមានបដិខៈខឹងធុញទ្រាន់ទៅវាទៅជាអកុសលចិត្តបាត់ហើយ។